ចូលពិមិត្តនៅយុំតាមដានស្ដាប់ព័ត៌មានជាអ្នកនឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអាយ៉ាបានមួយរយៈពេល អ្វីដែលធ្វើឲ្យមហាជនជាច្រើនជាពិសេស Fan Fan របស់នាងពិតជាមានការកោតសរសើរមិនដាច់ពីមាត់បាទមួយទៅមាត់មួយបាទថានាងពិតជាស្អាតបាទនៅពេលដែលពេញក្រមុំបែបនេះបាទច្រមុះក៏ស្រួយបាទរៀងក៏ខ្ពស់បាទហើយបាទរៀងឡើងមូលក្លំបាទហើយស្អាតតែម្ដងដែលមហាជនភាច្រើនជាពិសេសអ្នកគ្រប់គ្រងយុទ្ធការបាទគឺមានការកោតសរសើរយ៉ាងខ្លាំងថានាងបាទមើលទៅស្អាតជាមួយនឹងរឿងរើបាទចង្កេះមូលក្លំបាទរៀងសមជាមួយនឹងដងជើងសមជាមួយនឹងខ